បងចាន់ទីបំផុតគ្រួសារយើងបានរស់នៅជួបជុំគ្នាវិញហើយចាប់ពីថ្ងៃនេះទៅខ្ញុំនឹងដើរតួជំនួសបង ដើម្បីមើលថែពុកនិងមើលថែប្អូន បងកុំបារម្ភអី ចោមឲ្យខ្ញុំសុំទោសផងដែលខ្ញុំធ្វើឲ្យបងស្រីរបស់អ្នកនាងត្រូវស្លាប់ លោកប្រសិទ្ធតើលោកប្រសិទ្ធមកទីនេះមានការអ្វីទៅ នៅទីនេះគឺជាស្រុកស្រែមិនសមនឹងលោកប្រសិទ្ធមកទីនេះនោះទេ ខ្ញុំមកទីនេះគឺខ្ញុំចង់លុបលាងកំហុស លុបលាងកំហុសតើលុបលាងកំហុសយ៉ាងម៉េចទៅបងច័ន្ទគាត់ស្លាប់បាត់ហើយគាត់ណាមិនអាចរស់ឡើងមកវិញនោះទេ អូនចាន់ឲ្យបងសុំទោសបងគឺជាប្តីមិនល្អបងគឺជាដើមហេតុដែលធ្វើឲ្យអូនស្លាប់បែបនេះបងមិនសមនឹងរស់នៅមានជីវិតនោះទេអូនចាន់ លោកប្រុសលោកប្រុសឈប់ពិសាស្រាទៀតទៅ គេច្រាប់កុំមករវីរវល់ជាមួយនឹងយើងយើងចង់ផឹកឯងឆាប់ចេញទៅ អូយទោះបីលោកប្រុសពិសាស្រាទាល់តែស្លាប់ក៏បងច័ន្ទមិនអាចរស់រានមានជីវិតវិញដែរ តែយើងធ្វើខុសខ្លាំងណាស់ចំពោះចាន់ បើលោកប្រុសធ្វើខុសចំពោះបងច័ន្ទលោកប្រុសគួរតែតបស្នងទៅគាត់វិញទៅ តើឯងឲ្យយើងតស្នងយ៉ាងម៉េចទៅបើអូនច័ន្ទស្លាប់បាត់ទៅហើយ អូយដូចជាលោកប្រុសបានដឹងអញ្ចឹងថាបងច័ន្ទមានបងប្អូនភ្លោះជាមួយនឹងបងចោមបើលោកប្រុសមិនយល់ទាស់ទេលោកប្រុសគួរតែជួយដណ្ដឹងបងចោមយកមករស់នៅទីនេះទៅ តែយើងគិតថានាងមិនព្រមនោះទេ នាងស្អប់យើងដល់ឆ្អឹងធ្វើយ៉ាងម៉េចនាងព្រមរៀបការជាមួយនឹងយើងទៅ អូយលោកប្រុសកុំអាននិយាយអញ្ចឹងអីក្រែកលោលទ្ធផលចេញមកមិនដូចពីលោកប្រុសនិយាយអី បងច័ន្ទទីបំផុតគ្រួសារយើងបានរស់នៅជួបជុំគ្នាវិញហើយចាប់ពីថ្ងៃនេះទៅខ្ញុំនឹងដើរតួជំនួសបង ដើម្បីមើលថែពុកនិងមើលថែប្អូន បងកុំបារម្ភអី បងពេលនេះយើងមកចង់សឹកហើយប៉ុន្តែខ្ញុំពិតជានៅលោកជំទាវហើយនៅបងស្រីម្នាក់នោះណា ពិតមែនហើយកូនចោមពួកអស់ក៏មានអារម្មណ៍ថាណាត់ពួកគេដែរពួកគេរស់នៅដូចស្លាប់អញ្ចឹង ពុកកុំខ្វល់ខ្វាយជាមួយនឹងពួកគេអីពួកគេគឺជាមនុស្សអាក្រក់ពួកគេធ្វើអាក្រក់គឺត្រូវតែទទួលបានផលអាក្រក់បែបនេះហើយ កូនចោមចោលលោកប្រុសសិតលោកប្រុសសិតប្រកាសជាមានវិបដិសារីខ្លាំងហើយកូនណាស់គួរតែមើលថែគេហេតុអីបានជាកូនត្រឡប់មកផ្ទះវិញអញ្ចឹង ពុកតើឲ្យខ្ញុំទៅរស់នៅជាមួយឃាតករដែលសម្លាប់បងស្រីរបស់ខ្លួនឯងបានយ៉ាងម៉េចទៅទោះបីជាខ្ញុំត្រូវស្លាប់ក៏ខ្ញុំមិនធ្វើបែបនោះដែរ លោកប្រុសសិត លោកប្រុសសិត ចោមឲ្យខ្ញុំសុំទោសផងដែលខ្ញុំធ្វើឲ្យបងស្រីរបស់អ្នកនាងត្រូវស្លាប់ឥឡូវនេះខ្ញុំក៏បានទទួលផលកម្មរួចហើយអ្នកម៉ែហើយនិងអូនកេសរក៏ត្រូវបាត់បង់សតិខ្ញុំវិញក៏ត្រូវក្រំចិត្តសូមអ្នកនាងលើកលែងទោសឲ្យខ្ញុំផង លោកប្រុសសិតលោកប្រុសសិតកុំធ្វើបែបនេះអីឆាប់ងើបឡើងមក ពុកកុំខ្វល់ជាមួយនឹងគេអីបើសិនជាគេចង់លុតជង្គង់នៅទីនេះប៉ុន្មានម៉ោងប៉ុន្មានថ្ងៃក៏តាមតែចិត្តគេទៅចោះ ចោមឈប់សិនបើសិនជាអ្នកនាងខឹងអ្នកនាងសម្លាប់ខ្ញុំមកចោះឲ្យស័កសមនឹងកំផឹងនៅក្នុងខ្លួនរបស់អ្នកនាង លោកប្រសិទ្ធតើលោកប្រសិទ្ធមកទីនេះមានការអ្វីទៅ នៅទីនេះគឺជាស្រុកស្រែមិនសមនឹងលោកប្រសិទ្ធមកទីនេះនោះទេ ខ្ញុំមកទីនេះគឺខ្ញុំចង់លុបលាងកំហុស លុបលាងកំហុសតើលុបលាងកំហុសយ៉ាងម៉េចទៅបងច័ន្ទគាត់ស្លាប់បាត់ហើយគាត់ណាមិនអាចរស់ឡើងមកវិញនោះទេ ដោយសារតែបែបនេះហើយទើបខ្ញុំមកទីនេះបើសិនជាអ្នកនាងមិនស្អប់ពើងខ្ញុំទេនោះខ្ញុំសូមអ្នកនាងរៀបការដើម្បីមើលថែអ្នកនាងព្រមទាំងលោកពុកហើយនិងអូនជ័យដើម្បីលុបលាងកំហុស តែខ្ញុំបានធ្វើខុសចំពោះអ្នកនាង ពិតមែនហើយកូនចោមកូនណាគួរតែគិតឡើងវិញទៅ លោកប្រុសសិតនេះលោកប្រុសគិតថាគ្រួសាររបស់ខ្ញុំគឺជាឧបករណ៍កំសាន្តសម្រាប់លោកប្រុសមែនទេលោកប្រុសគិតតែចង់បានអីក៏បាននឹងអញ្ចឹងហ៎ ខ្ញុំមិនបានគិតបែបនេះទេក៏ប៉ុន្តែ ក៏ប៉ុន្តែយ៉ាងម៉េចលោកប្រុសមិនក៏មិនឆាន់និយាយមក ខ្ញុំពិតជាស្រឡាញ់អ្នកនាងពិតមែនសូមអ្នកនាងឲ្យខ្ញុំលុបលាងកំហុសមួយនេះផង បូសដែកតែបាក់បាយចង់ស៊ីនំដុតភ្លើងអរត់ចាញ់ស៊ី លោកជំទាវអ្នកនាងកេសរឈប់លេងទៀតទៅដល់ម៉ោងញ៉ាំបាយហើយ អត់ញ៉ាំទេ អត់ញ៉ាំអីចេញណា ចាញ់ មកលេងទៀត បូសដែកតែបាក់បាយចង់ស៊ីនំដុតភ្លើងអរត់ចង់ស៊ីនំឆៅនេះបាយហើយទៅសុខចិត្តចំណងវិញតាស៊ីសុអើឈ្នះហើយចង់ប៉ាម្ដងទៀតមកមកមក អ្នកម៉ែអូនកេសរដល់ម៉ោងពិសាបាយហើយបើសិនជាអ្នកទាំងពីរមិនពិសាបាយទេអ្នកទាំងពីរប្រកាសជាឈឺជាមិនខាន ពិតមែនហើយអ្នកម៉ែអូនកេសរនេះបើសិនជាអ្នកទាំងពីរមិនទៅញ៉ាំបាយឥឡូវនេះទេថ្ងៃស្អែកខ្ញុំមិនអោយអ្នកទាំងពីរមកលេងនៅទីនេះទៀតទេណា អត់ទេអត់ទេ ញ៉ាំបាយ ញ៉ាំបាយញ៉ាំបាយស្អែកលេងទៀតញ៉ាំបាយ អត់តែញ៉ាំបាយ ហ៊ុយគ្រាន់តែលោកប្រុសហើយនឹងបងចោមមកភ្លាមណាលោកជំទាវហើយនឹងអ្នកនាងកេសរទៅញ៉ាំបាយបាន ពិតមែនហើយអូនចោមពិតជាពូកែពិតមែនគ្រាន់តែនិយាយមួយម៉ាត់អ្នកម៉ែហើយអូនកេសរស្ដាប់ភ្លាម នេះបងសិតសរសើរខ្ញុំឬមួយក៏យ៉ាងម៉េចហ្នឹង បងមិនបានសរសើរអូននោះទេតែអូនពិតជាពូកែពិតមែន នេះបើសិនជាខ្ញុំមិនពូកែទេមនុស្សអាក្រក់ប្រកាសជាធ្វើបាបខ្ញុំជាមិនខានធ្វើជាមនុស្សគឺត្រូវតែចេះបត់បែន ចេះបត់បែនដូចជាអូនមែនទេ ពិតមែនហើយលោកប្រុសបងចោមពូកែបត់បែនណាចេះតាំងពីតួស្លូតកាចតួកំសត់ហើយតួប្រពន្ធល្អក៏ចេះដែរ នេះអូនច្រាប់នៅក្មេងទេប៉ុន្តែចេះនិយាយបោកបាច់ច្រើនណាស់បានហើយអូនចូលទៅរៀបចំបាយម្ហូបឲ្យអ្នកម៉ែនិងអូនកេសរពិសាទៅ ចាស់បង អូនចោមបងអរគុណអូនច្រើនហើយដែលអូនបានផ្ដល់ឱកាសឲ្យបងលុបលាងកំហុស ខ្ញុំផ្ដល់ឱកាសឲ្យបងសិតតែម្ដងនេះទេបើសិនជាបងមិនចេះចាប់យកឱកាសមួយនេះកុំប្រាប់ថាចោលមិនបានប្រាប់ឲ្យសោះណា បាទអូន ពុកម៉ែបងប្អូនទាំងអស់គ្នាតើពុកម៉ែបងប្អូនទាំងអស់គ្នាបាន download ករណា film app ហើយឬនៅករណា film app ឥឡូវនេះគឺមានការបញ្ចុះតម្លៃពិសេសទោះបីជាបងប្អូនគ្មានប្រាក់បង់ក៏ដោយក៏បងប្អូនអាចចូលមើលរឿង free នៅក្នុងករណា film បានដែរបើមិនទាន់ download ទេសូមចូលទៅកាន់ App Store ឬ Play Store ហើយ search ពាក្យថាករណា film បន្ទាប់មកធ្វើការ download ហើយជាការស្រេច។